អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំលក្ខណៈសូមបង្ហាញអំពីម៉ូដសម្លៀកបំពាក់ចានៅជប៉ុនយើងមានម៉ូដសម្លៀកបំពាក់ជាច្រើនហើយនាងខ្ញុំចង់ផ្គុំម៉ូដសម្លៀកបំពាក់តាមពណ៌ចាម៉ូដនីមួយៗចូលគ្នាតើម៉ូដមួយណាដែលបងប្អូនទាំងអស់គ្នាចូលចិត្តចាអញ្ចឹងសូមអញ្ជើញទស្សនាទាំងអស់គ្នា